Ok បាទសួស្តីបងតាគ្នាបងណាយើមកប្រតិកម្មរិលានេះឥឡូវអូនរត់ដែរមកបាទតោះយកឡានយើងទៅលេងទាំងអស់គ្នាតោះលើកឡានវ៉ាវអានោះគឺរើសបានឡានច្រើនដែរតើបាទមកឯងមកខាងនេះមកលឿនមកអាមកមកចាប់ដាក់ឡានបាទមកទៀតបាទកាច់ជ្រិចហេឡានតែនឹងមកលឿនតោះអឺណាបងគេណាឡើយយើងចូលឡានទៅផ្ទះបងឲ្យរត់ត្រីលេងមួយសិនតោះចូលចេញដំណើរទៅខាងនោះខាងនោះខាងនោះតោះយើងចេញដំណើរទៅផ្ទះថៃមកមកឲ្យអូនត្រីនេះនោះឯងបាទកាច់ចាច់កាច់ចាច់របស់យើងមកដើរលេងឲ្យស្រួលទេបាទបាទដើរមែនទេបាទដីក្លែកក្លុកបាទបាទយើងប្រងមនុស្សកម្មធូតនោះហ្នឹងហើយបងច្រើនទៅបងអូខេបងវីដេអូយើងមានតែប៉ុណ្្នឹងទេវាបបាយយ៉ាងខ្ញុំអើយលៀងឡានក៏យើងលៀងហើយបាទចាំយើងលៀងផ្សារទៀតបាទ